ត្រីណ្ដែងខ្លាយទៅជាជនជាតិភាគតិចវិញហ្នឹងណាហេងសួយអត្រីក្ហមព្រួតនេះដេញខំរត់មិនសាប់ដីអូត្រីទីលបជាក្ហមច្រើនជាងហើយមានកើតកូនកើតចៅតបតបបាត់តែពពួកឆ្ពិនពួកបតុអីបាត់អស់លីង